សូមអរគុណព្រះជាម្ចាស់នៅថ្ងៃនេះទទួលមកគុំបានឃើញពីពិធីរៀបការតាមគ្រីស្ទានក្នុងនាមព្រះយេស៊ូវជាបុត្រានៃព្រះដែលមានគ្រប់ពិធីស្ដារThank you.
ជាម្ចាស់នៃកាយដីចាយអត់ព្រមថា